ប្រិមត្តជាទីមេត្រីអតីតសង្សារនាយចើមអ្នកនាងសេងសុខឃីមមានបញ្ហាផ្លូវចិត្តដល់ថ្នាក់លេបថ្នាំរំងាប់អារម្មណ៍ដោយដែលប្រិមត្តបានដឹងហើយថាកាលពីពេលថ្មីៗនេះតារាចម្រៀងស្រីមេនីតាបានមានចំនួនជាមួយនឹងអតីតសង្សារនាយចើមគឺអ្នកនាងសេងសុខឃីមរហូតដល់មានការបែកធ្លាយជាសាធារណៈរឿងមេនីតាធ្លាប់រៀបការថែមទាំងមានកូនពីរនាក់ដែលកំពុងតែរស់នៅជាមួយនឹងម្ដាយនៅឯស្រុកទៀតផងយ៉ាងណាមិញក្រោយអ្នកនាងសេងសុខឃីមទំលាយរឿងមេនីតាធ្លាប់រៀបការមានកូនធ្វើឲ្យแฟนៗជាច្រើនបានគិតថាតារាចម្រៀងមេនីតាកំពុងតែបាក់ទឹកចិត្តខ្លាំងក្រោយបែកធ្លាយរឿងមួយនេះជាមួយគ្នានេះដែរបើក្រឡេកមកមើលអ្នកនាងសេងសុខឃីមវិញក៏មិនខុសពីតារាចម្រៀងមេនីតាដែរដោយកាលពីពេលថ្មីៗនេះអ្នកនាងបានអះអាងថាខ្លួនមានជំងឺបាក់ទឹកចិត្តបាត់ទៅហើយដោយសារតែរឿងរ៉ាវជាមួយអ្នកនាងមេនីតាយោងតាមឯកសារពេទ្យដែលអ្នកនាងសេងសុខឃីមបង្ហោះតាមបណ្ដាញសង្គមឲ្យដឹងថាអ្នកនាងកំពុងប្រើថ្នាំរំងាប់អារម្មណ៍ដោយមានវិជ្ជាបញ្ជាពីគ្រូពេទ្យនៅមន្ទីរពេទ្យជប៉ុនសាន់រាយមិនត្រឹមតែប៉ុណ្ណោះអ្នកនាងសេងសុខឃីមក៏បានទម្លាយថានៅពីក្រោយស្នាមញញឹមរបស់នាងគឺមានលក្ខទុកជាច្រើនហើយសម្ដីជេរប្រមាថរបស់មេនីតាមកលើខ្លួននឹងម្ដាយអ្នកនាងដែលមិនដឹងអីសោះនោះគឺជាបន្ទុកបន្ថែមទៀតធ្វើឲ្យអ្នកនាងឈឺចិត្តគិតរហូតដល់មានបញ្ហាសុខភាពផ្លូវចិត្តគូរំលឹកផងដែរថាចំនួនរវាងអ្នកទាំងពីរបានកើតឡើងបន្ទាប់ពីការបែកធ្លាយវីដេអូមេនីតាហុចថ្ពាល់ឲ្យអ្នកជើមថើបនៅកណ្ដាលចំណោមមនុស្សជាច្រើនដែលបានទៅចូលរួមកម្មវិធីខួបកំណើតរបស់តារាសម្ដែងម្នាក់តាមរយៈសកម្មភាពស្និទ្ធស្នាលរបស់អ្នកទាំងពីរនៅក្នុងវីដេអូមួយនោះត្រូវបានជន់មិនស្គាល់មុខបានយកទៅកាត់តនិងថែមទាំងបានសរសេរថាមេនីតាគឺជាស្រីកំណានចិត្តរបស់អ្នកជើមហើយថានាយជើមចូលសង្សារស្អាតដូចហង្សទៅយកស្រីមុខអាក្រក់ដែលជាមូលហេតុធ្វើឲ្យកំហឹងរបស់តារាចម្រៀងមេនីតាឆេះឆាបខ្លាំងរហូតកថាអ្នកនាងសេងសុខឃីមគឺជាអ្នកនៅពីក្រោយរឿងនេះថែមទៀតតើបធ្វើឲ្យនាងទ្រាំមិនបានក៏ចេញមុខប្រើពាក្យសម្ដីជេរប្រមាថលើអ្នកនាងសេងសុខឃីមរួមទាំងម្ដាយរបស់នាងដែលមិនបានដឹងរឿងអីតាល់តែសោះសូមបញ្ជាក់ផងដែរថាចំពោះការប្រើពាក្យសម្ដីជេរប្រមាថមកលើខ្លួននឹងម្ដាយពីសំណាក់តារាចម្រៀងមេនីតាពេលនេះអ្នកនាងសេងសុខឃីមបានដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់រួចហើយរងចាំថ្ងៃឡើងតុលាការប៉ុណ្ណោះចានៅពេលនេះអ្នកនាងសេងសុខឃីមក៏មានជំងឺផ្លូវចិត្តបន្តិចបន្តួចហើយក៏បានប្រើប្រាស់ថ្នាំរំងាប់អារម្មណ៍ដើម្បីកុំឲ្យគិតច្រើនការដែលប្រើប្រាស់ថ្នាំនេះគឺបន្ទាប់ពីមានបញ្ហាជាមួយនឹងមេនីតាកំពុងតែក៏ក្រើក Facebook តែម្ដងទទួលរងការជេរប្រមាថពីសំណាក់មេនីតាខ្លួនផងហើយនឹងម្ដាយផងដែលមិនបានដឹងរឿងអ្វីសោះយើងមានតែរងចាំមើលទាំងអស់គ្នាថារឿងនេះនឹងយ៉ាងណាបន្តទៀតដោយពេលនេះអ្នកនាងសេងសុខឃីមក៏បានដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់រួចរាល់ហើយដែររងចាំតែថ្ងៃឡើងតុលាការប៉ុណ្ណោះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា